ថៃគ្រូបង្កើតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលពលករខ្មែរមុននឹងទៅធ្វើការនៅប្រទេសរបស់ខ្លួនរាជរដ្ឋាភិបាលថៃគ្រូបង្កើតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលនៅតាមព្រំដែនកម្ពុជាថៃក្នុងគោលបំណងបណ្ដុះបណ្ដាលពលករខ្មែរដែលចង់ទៅធ្វើការនៅប្រទេសថៃដោយពលករខ្មែរដែលបានទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនផងដែរយោងតាមទីភ្នាក់ងារសារព័ត៌មានខ្មែរអាកាពេបានដឹងថាបន្ទាប់ពីដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី8ដល់ថ្ងៃទី12ខែសីហាកន្លងទៅនេះប្រទេសថៃលោកឈៀងវុនប្រធានគណៈកម្មការទី5នៃរដ្ឋសភាគឺគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនានិងព័ត៌មានបានមានប្រសាសន៍ថារាល់ជំនួបដែលគណៈប្រតិភូបានជួបពិភាក្សាក៏បានសំណូមពរដល់ភាគីថៃឲ្យយកចិត្តទុកដាក់ត្រង់ការពីពលករដូចគ្នានឹងអ្នកធ្វើការនៅប្រទេសថៃមានការធានាទាំងផ្នែកសុខភាពម្ហូបអាហារស្នាក់នៅនិងសំរុំផងដែរលោកបន្តថាជាការឆ្លើយតបខាងពីគីថៃបានសន្យានឹងជួយជំរុញឲ្យកម្ពុជាសម្របសម្រួលដើម្បីឲ្យពលករកម្ពុជាក្លាយជាពលករស្របច្បាប់មានការពីសុខភាពសង្គមដោយពលករផ្សេងផ្សេងទៀតនៅក្នុងប្រទេសថៃលោកឈៀងវុនបានបញ្ជាក់ថាពីគីថៃបានប្រាប់គណៈប្រតិភូកម្ពុជាថាខ្លួនមានបំណងបង្កើតមជ្ឈមណ្ឌលតាមព្រំដែនកម្ពុជាថៃដើម្បីធ្វើយ៉ាងណាឲ្យពលករមុនចូលទៅធ្វើការនៅប្រទេសថៃត្រូវឲ្យមានការបណ្ដោះបណ្ដាសិនដោយពលករខ្មែរមុននឹងបញ្ជូនទៅធ្វើការនៅប្រទេសកូរ៉េជប៉ុនជាដើមនោះទៅទទួលការបណ្ដោះបណ្ដាលបើតាមលោកឈៀងវុនពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃមានចំនួនជាង700,000នាក់និងមានពលករខ្មែរទៅធ្វើការតាមទូកនេសាទថៃមានជាង50,000នាក់ដែលភាគច្រើនជាអ្នកមិនស្របច្បាប់ជាហេតុធ្វើឲ្យពលករមួយចំនួនធ្លាក់រហូតដល់ប្រទេសឥណ្ឌូនេស៊ីក៏មានដែរបាទនេះគឺថាតែខ្ញុំមកធ្លាប់កាន់ទៅទីនេះហើយតែមានគម្រោងទៅខែនេះប៉ុន្តែដោយសារប្រទេសថៃលើកពីក្នុងការចែកចិត្តការឲ្យគូសំណងពោដែរអាចពលករនៅទីនេះថាសុំយ៉ាងតិច6ខែម្ដងមានគណៈប្រតិភូពីរដ្ឋាភិបាលភ្នំពេញឬពីសភាប្រតិភូគួរតែចោះទៅសួរសុខទុក្ខផងគាត់ផងដែរគឺថាអាចនិយាយថាមានច្រើនជាងនឹងឯពលករភូមិមានជាង3លាននាក់ហើយប្រតិភូរបស់គេគឺតែចុះសួរញឹកញាប់ពិតមែនតែយើងមានខាងមន្ត្រីការងារហើយប៉ុន្តែបើថ្នាក់ដឹកនាំខ្ពស់ខ្ពស់ផ្សេងទៀតអញ្ជើញទៅជួបពួកគាត់នៅតាមបណ្ដារោងចក្រខេត្តផ្សេងៗដូចនៅក្នុងភ្នំពេញសកម្មយ៉ាងដូចនេះវាកាន់តែបង្កនៅភាពកក់ក្ដៅ